គេតោះសួស្តីបងប្អូននេះអញ្ចឹងតាក់ទងវីដេអូនេះខ្ញុំប្រាប់បងប្អូនពីរបៀបធ្វើការតឡើងតាអញ្ចឹងទីមួយគឺបងប្អូន download file មកអញ្ចឹងមកបាទហើយពេលដែលយើង download បានហើយយើងចុចចូលមកកន្លែងសញ្ញា drop down នេះមកនេះកន្លែងសញ្ញា drop down ហ្នឹងបាទយើងចុចចូលលើកន្លែង Windows Security ហ្នឹងណាបាទនេះចុចលើហ្នឹងមកបាទយើងចុចលើវាមកហើយយើងមកយកកន្លែង Manage Setting បាទយើងធ្វើការបិទវាអស់សិនអញ្ចឹងណាបាទហ្នឹងហើយបិទវាសិនមកអូខេអញ្ចឹងពេលដែលយើងបិទហើយយើងអាចពលា file បានហើយអញ្ចឹងណាបាទឥឡូវខ្ញុំដាក់វាមក folder ឲ្យវាស្រួលបន្តិចអញ្ចឹងណាបាទអញ្ចឹងយើងធ្វើការចុច mouse ស្ដាំលើវាមកហ្នឹងហើយអញ្ចឹងបើសិនចុច mouse ស្ដាំយើងអត់មានឃើញកន្លែង extract ទេយើងចូលទៅតឡើងកម្មវិធី WinRAR មួយអញ្ចឹងណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នា download WinRAR តឡើង WinRAR សិនទៅបាទដោយសារតែ computer នេះវាទៅតែ set Windows បាទអញ្ចឹងវាអត់មាន WinRAR ទេអញ្ចឹងបងប្អូន search មក WinRAR ហ្នឹងយើង download ថានេះបាទ download មកហើយវា load អញ្ចឹងយើងចុចបើកវាមកតឡើងវាមកសិនមកចុច install មកអូខេទៅបានបាទតែប៉ុណ្ណឹងបាទហើយយើងចូលមក file tool របស់យើងវិញបាទចុចមើលស្ដាំលើវាមកនេះយើងឃើញមានពាក្យថា WinRAR អញ្ចឹងណាបាទអញ្ចឹងយើងចុចលើ WinRAR ហ្នឹងមកយើងចុចលើ extract tool អញ្ចឹង password បងប្អូនបញ្ចូល password ទៅហើយចុច OK ណាបាទបាទអញ្ចឹងយើងពលាវាហើយយើងចុចចូលមកអានេះវិញចុចចូលមកនេះវិញមកយើង scroll មករកពាក្យថា add or remove exclusion ណាបាទចុចលើវាមកចុច yes បាទយើងចុចយកកន្លែង add earn exclusion ហ្នឹងមកយើងយកពាក្យថា folder បាទហើយយើងចុចលើអា folder ដែលយើងទុកហ្នឹងណានេះ folder ហ្នឹងយើងចុច select folder មកបាទយើងបិទវិញទៅនេះហើយយើងធ្វើការបើកវាមកនេះបាទយើងចាប់ផ្ដើមធ្វើការតឡើងណាបាទអញ្ចឹងទី1គឺយើងតឡើងនេះសិនបាទហើយចុចកន្លែង more info មកយើងចុចយកកន្លែង run anyway ចុច yes បាទហើយយើងចុច download បាទហ្នឹងមេទូចទេបងប្អូនហើយអ៊ីនធឺណិតយើងលឿនវាដើរលឿនដែរប៉ុន្តែអ៊ីនធឺណិតយើង slow វា download slow អញ្ចឹងទៅអញ្ចឹងបាទបាទតែប៉ុណ្ណឹងយើងចុច OK មកចុចលើកន្លែង open នេះទៀតចុច next ថុចកន្លែងនេះមួយចុច next ទៀត next រហូតមកបាទ finish បាទហើយយើង copy អានេះមក select all copy វាហើយយើងចុចលើកន្លែង start យើងវាយពាក្យថា CMD បាទ CMD វា load ចេញមកនេះឃើញទេបាទអញ្ចឹងយើងចុចលើកន្លែង CMD ហ្នឹងមកហើយយើងផាសវាចូលបាទផាសចូលហើយយើងចុច enter បាទយើងចុច control V ក៏បានចុច mouse ស្ដាំលើអាផ្ទាំងរបស់ខ្មៅហ្នឹងក៏បានគឺវាផាសចូលមកអូតូហ្នឹងណាបាទអញ្ចឹងយើងចុចចឹងហើយយើងរងចាំមក complete សិនដល់វាដើរឲ្យ complete សិនអញ្ចឹងណាបាទអូខេអញ្ចឹងតែប៉ុណ្្នឹងទៅគឺអូខេយើងចុចបិទវាមកនេះយើងចុចស្ដាំមកចុចអូខេចុចបិទវាទៅអញ្ចឹងយើងចូលទៅបើក tool បានហើយអញ្ចឹងនេះអញ្ចឹងយើងមករក tool ផងយើងមកនេះ tool បាទនេះ tool បាទចុច double click លើវាមកចុចកន្លែង more info យកកន្លែង run anyway បាទ click yes អូខេអញ្ចឹងអានេះតែប៉ុណ្្នឹងគឺអូខេហើយអញ្ចឹងណាបាទហើយអានេះដោយសារតែកុំព្យូទ័រនេះខ្ញុំ activate key ហើយបាទ activate ហើយអញ្ចឹងតកតងមេរៀន activate key បងប្អូនមើលមេរៀនមួយទៀតណាបាទអូខេអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបង្ហាញបញ្ចប់ត្រឹមប៉ុណ្្នឹងបាទសូមអរគុណ